លេងរបស់ខ្ញុំថ្ងៃនេះគឺមានអារម្មណ៍ថាខ្ញុំសើចជាងមុនតែនៅខ្វះខាតកម្មចាប់ពីគួរប្រកបតែមួយខ្ញុំគិតថាល្អប្រសើរខ្លាំងព្រោះពួកយើងជាកីឡាករយុវជនវ័យក្មេងយើងអាចចូលបានឈ្នះនៅក្នុងប្រទេសមានបទពិសោធន៍ច្រើនដូចខ្វះខាតរបស់ខ្ញុំផ្ទាល់គឺកម្លាំងកាយសម្បទាហើយនឹងការចែកទីឋានទៀតការតាំងចិត្តរបស់ខ្ញុំគឺឆ្នាំនេះខ្ញុំបដិញ្ញាថាយកពានឲ្យបានសម្រាប់ក្លឹបពួកខ្ញុំនិងអ្នកទាំងអស់គ្នាដែលគាំទ្រខ្ញុំចុះក្នុងរយៈពេលនេះតើកាកាដាមានក្រុមមានណាមួយឬក៏មានក្លឹបប្រទេសណាមួយសម្លឹងឃើញទេពកោសល្យរបស់យើងដែរទេសម្រាប់ខ្ញុំគឺមានតែខ្ញុំសូមអត់ទាន់ចេញព្រោះវាអត់ច្បាស់ការអូខេអរគុណច្រើនអរគុណច្រើន